នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអនួនទៅធ្វើការងារឯងនៅខាងក្នុងទេឯងមកនេះចង់បានអីខ្ញុំអត់ចង់បានអីទេគ្រាន់ចង់ដឹងថាក្មេងប្រុសម្នាក់ដែលទៅរកវណ្ឌីជាមួយញីនៅសៀមរាបនោះជាកូនណាទៅតើជាកូនខ្ញុំមែនទេឆ្លៃមកជាកូនខ្ញុំមែនទេទេយកស្គាល់ទេខ្ញុំខកខ្ញុំណាខ្ញុំខំតាមមកពីសៀមរាបរហូតមកដល់ទីនេះយើងប្រាប់ថាយើងមិនស្គាល់ទេណាអញ្ចឹងខ្ញុំទៅវិញសិនហើយចាចាតើថ្ងៃក្រោយខ្ញុំនឹងមកទីឆ្លាំផ្ទះនឹងណាកូនអូគឺអញ្ចឹងទេជើងបានជិះឡានមកម៉ាអញទៅមកពីណាកូនមកពីដើរលេងទីម៉ាដើរលេងហើយទឹកមុខឯងមិនក៏ស្រេកស្លាំងម្ល៉េះពេលឯងឃើញម៉ាក់ហើយនេះមិនក៏ស្រេកស្លាំងខ្លាំងម្ល៉េះម៉ាក់មើលមើលកូនធម្មតាតាឯងមានតែស្ទាក់ឡានម៉ាក់ហើយនឹងលោកម្ចាស់ដនទេម៉ាក់កូនមិនតែធ្វើរឿងឈួតឆ្កួតអញ្ចឹងទេម៉ាក់អញច្បាស់ហើយថាអញមិនបានធ្វើនោះរូបរាងក្មេងស្ទៀងនោះគឺដូចជាឯងខ្លាំងណាស់តើឯងនេះចង់ឲ្យម៉ាក់ទឹកភ្នែកដល់ណាទៀតម៉ាក់កូនថាអត់គឺអត់ហើយម៉ាក់កូនសុំស្បន់កូនមិនល្ងង់ទៅធ្វើរឿងអញ្ចឹងនោះទេបើអត់វាល្អហើយប៉ុន្តែបើម៉ាក់ដឹងថាឯងមិនកែមិនចាំបាច់លោកម្ចាស់ដនមកចាប់ឯងដាក់គុកនោះទេគឺម៉ាក់នេះជាអ្នកអស់ឯងចូលគុកដល់ខ្លួនឯងស្ដាប់បានទេបាត់ម៉ាក Thank you.
ជំរាបសួរណាមីងចា៎នេះក្មួយមករកអ្នកណាគេហ្នឹងបាទគឺខ្ញុំមករកមកដល់ណាមីងគាត់បានខលហៅខ្ញុំឲ្យមកជួបគាត់គាត់ដន់គេនៅខាងលើឯនោះអរគុណហើយណាមីងចា៎ពីតើបានអុយអាចរៃអូយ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 ខ្ញុំសុំទូលប្រុសអញមិននឹកស្មានថាឯងធ្វើកោនបែបនេះសោះហ៎តែតែលោកម្ចាស់ប្លន់គាត់ក៏ជាចិត្តារបស់លោកបងដែរអូយឯងមានសិទ្ធអីមកបដៅជើងនោះហ៎អូយឯងចាំឲ្យយើងហ៎មិនបានចៃប្រហែលជាមកបដៅអញហ៎ធ្វើការធំឯងយកមនោសញ្ចេតនាមកលីឡំហ៎បើធ្វើការបែបនេះតើឯងអាចធ្វើអ្វីបានទៅហ៎អញ្ចឹងមានតែខ្ញុំដកខ្លួនចេញពីលបងចង់ដកខ្លួនចេញហ៎អញ្ចឹងឯងទៅនរទេលបងលបងសាហាវពេកហើយឯងឈប់សិនលបងបងធ្វើឲ្យខ្ញុំមិនបានទេបើសិនជាខ្ញុំមានរបួសលបងកាន់តែធ្ងន់ធ្ងរហើយអាចង្រៃងាប់ទៅវិញអុយអុយអុយលបងទៅចេញទៅហុយហុយចង់ប្រឆាំងជាមួយយើងផងហ៎ចង់ប្រឆាំងជាមួយយើងគឺមិនបានទេហុយចិត្តណាស់មិញក្តៅចិត្តណាស់គេ
là bạch môi khi mà trời đang chăm tắc liền chăng tê thả mến chụp chìa chiếm cho mỗi đường mà lúc bỏ ra ọt bàn cà này tiệt tư toàn vì chào tư lô cây băng đi bà bôi chơi tập phạc tin ông tổ tôi squat thả ông cho chờ lắm